អញ្ញាក្បិបសួរប្រិយបណ្ឌិតស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកម្មឆាណែលប្រូខេអេកអភិសរយុទ្ធហើយបាទសម្ដែងនៅអត្តបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយបណ្ឌិតស្ដាប់សាខាកកបាទខំកម្ពុជាខេត្តកណ្ដាលចូលរួមរំលែកទុកជាមួយនឹងគ្រូសាស្ត្របុណ្យរុកដែលបានលងទឹកស្លាប់បាទប្រិយមិត្តបានដឹងហើយមានហេតុការណ៍លងទឹកកុមារាកុមារីដែលនៅក្មេងតូចៗមែនតើព្រោះតែជីវភាពក៏បានទៅរារុកលាស បាទយកមកចំអិនហូបណាបាទស្រាប់តែចែកដល់អក្រក់ក៏បានលងទឹកស្លាប់បាទទាំងបួនអ្នកគួរឲ្យអាសូរឥឡូវថាមានបងប្អូនឃ្លោះទៅទៀតបាទប៉ាត់ជាគួរឲ្យសោកស្ដាយមែនតើបាទទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2ស្ងាត់ស្ងាត់តារាកំប្លែងជើងចាស់អ្នកនាងក្រតដើរលេងនៅឯប្រទេសបារាំងឯណោះបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយអ្នកនាងក្រតដែលគេស្គាល់ថាជាតារាកំប្លែងជើងចាស់មួយរូបក្រោយពីបាត់មុខមរយៈបាទឃើញថាអ្នក
ចូលរួមរំលែកទុក្ខជាមួយនឹងគ្រួសារសពក្មេងស្រីបួននាក់ដែលបានលងទឹកស្រះស្លាប់ខេត្តកណ្ដាលលោកទៀវសុគន្ធនាយកសាខាកាកបាទក្រហមកម្ពុជាខេត្តកណ្ដាលនិងសហការីនៅព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022នេះបាននាំយកបច្ច័យទាំងអំណោយមកស្ថល់មួយចំនួនទៅចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារសពក្មេងចំនួន4នាក់ដែលរងគ្រោះដោយឧបទ្ទហេតុលងទឹកស្រះស្លាប់នៅក្នុងភូមិព្រៃសំរោងឃុំដំណាក់អំពិលស្រុកអង្គស្នួរ
ដោយថ្លែងនៅការសោកស្ដាយចំពោះមរណភាពដែលបានបាត់បង់បត្រាបត្រីជាទីស្រឡាញ់ជាការចូលរួមរំលែកទុក្ខគ្រួសារសពកាកបាទសាខាកាកបាទកងកម្ពុជាខេត្តកណ្ដាលបានប្រគល់ជូនដល់គ្រួសារសពនៅអំណោយមនុស្សធម៌រួមមានក្នុងមួយសពទទួលបានថវិកា50ម៉ឺនរៀលអង្គមួយបាល់ស្មើនឹង50គីឡូក្រាមត្រីខប5យោទឹកស៊ីអ៊ូ2យោទឹកសុទ្ធ2កែវមានជាតិ2កែវទឹកអាល់កុល2ដបនិងម៉ាស2ប្រអប់ នឹងអំណោយរបស់អនុសាខាកាកបាទកងកម្ពុជាស្រុកថាវិការ45000មួយសពគណៈកម្មការផ្សារថ្នល់ទៅទឹងឧបត្ថម្ភថាវិការមួយលាន7សែន50000ក្នុងមួយសពរោងចក្រWTH ឧបត្ថម្ភ20000រៀលក្នុងមួយសពនិងលោកអភិបាលស្រុកអង្គស្នួលបានឧបត្ថម្ភមជ្ឈោះ4សម្រាប់សពក្មេងទាំង4នាក់ផងដែរគួររលឹកផងដែរថាករណីលងទឹកនេះបានកើតឡើងកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2007វេលាម៉ោង11:00ដល់ ទាំងតាមមានការសំណោះសំណៅពីក្រុមគ្រួសារម្ដាយនោះជុំទួនសោកមកបោកខ្លួនទៅហើយខំចិញ្ចឹមបីបាច់ថែរក្សាបាទកម្រាំតែគ្នាបានអធំធាត់មកដល់ពេលនេះមិនគួរណាលាចាកលោកបាទទាំងវ័យក្មេងមួយពេកភ្នែកបែបនេះបាទឥឡូវនេះឃើញថាមានក្រុមហ៊ុនអង្គការក៏ដូចជាកាកបាទក្រហមបាទកម្ពុជាបានចូលរួមរំលែកទុក្ខនិងផ្ដល់អំណោយមនុស្សធម៌មួយចំនួនបាទនៅថវិកានៅថវិកាមួយចំនួនបាទសម្រាប់រំលែកទុក្ខដល់ក្រុមគ្រួសារសពផងដែរអគុណប
ចាស់ចាស់ហើយក្តីតែតារាស្រីជើងចាស់រូបនេះនិងស្វាមីនៅតែលោកអឺនមិនចាញ់គូស្នេហ៍ថ្មងថ្មីនោះឡើយជាពិសេសគឺមិនធ្លាប់លេចលើដំណឹងឆ្លោះប្រកែកគ្នារីឯជីវភាពវិញក៏កំពុងតែសង្ងំរស់នៅក្នុងស្ថានភាពធូរធារខ្លាំងបើប្រៀបធៀបនឹងអតីតតារារួមក្រុមរបស់ខ្លួនចាក់ស្ដែងស្ងាត់ស្ងាត់ពេលនេះតារាកំ្លែងអ្នកនាងក្រតបានហោះទៅលេងប្រទេសក្រៅពោលគឺនៅក្នុងប្រទេសបារាំងយ៉ាងប្រកងើយជាមួយនឹងជីវិតកំ
Neang Krot khơn tha ban te leng prateh barang noh ba ku ao sngat cha sa dae min chivapheap ba thok thia ning sophak mangkol men ten akun praivat samrab ka tam dan nei attabat khlai tam pi ni
ភាពរបស់តារាកំប្លែងអ្នកនាងក្រតនៅតែទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីពុកម៉ែបងប្អូនជាពិសេសទោះបីជាអាយុច្រើនក្តីតែតារាស្រីរូបនេះនៅតែទទួលបានការគាំទ្រក្នុងការកាត់សក់តាមរោងការដូចមុនដដែលទន្ទឹមនឹងជីវិតការងារមានផលល្អប្រសើរហើយនោះវាមកមើលជីវិតឯកជនវិញ តារាស្រីរូបនេះដែលកូនប្រុសមានគ្រួសារឬរ៉ាទៅហើយអ្វីដែលគួរឲ្យកត់សរសើរនោះចាស់ៗហើយក្តីតែតារាស្រីជើងចាស់រូបនេះនិងស្វាមីនៅតែល្អល្អឿនមិនចាញ់គូស្នេហ៍ថ្មងថ្មីនោះឡើយជាពិសេសគឺមិនធ្លាប់លេចលឺដំណឹងឆ្លោះប្រកែកគ្នារីឯជីវភាពវិញក៏កំពុងតែសង្ងំរស់នៅក្នុងស្ថានភាពធូរធារខ្លាំងបើប្រៀបធៀបនឹងអតីតតារារួមក្រុមរបស់ខ្លួនចាក់ស្ដែងស្ងាត់ស្ងាត់ពេលនេះតារាកំប្លែងអ្នកនាងក្រតបានហោះទៅលេ
Neang Krot khun tha ban te leng prateh varang noh ba ku ao sngao cha sa dae min chivathiep ba thok thia ning sophya mangkol mantan. Aukun pravat samrap ka tam dan nai atthabat khlai tam pi ni.